ូទីតាំងនៅចំណុចកន្លែងកាត់ហេតុបាទគាត់រងចាំការដោះស្រាយបាទហើយឯចំណែកម៉ូតូនោះគឺគាត់ឆ្លងផ្លូវមកចាក់សាំងបាទឆ្លងផ្លូវមកចាក់សាំងទទួលនឹងឡានស្តារិចនេះបាទបើកមកពីលិចបាទមកកើតបាទលបឿនលឿនបាទក៏បានបុកម៉ូតូយ៉ាងពេញទំហឹងបណ្ដាលឲ្យបាទរងគ្រោះថ្នាក់យ៉ាងធ្ងន់បាទហើយសន្លប់បាត់បង់ស្មារតីដោយសារបាត់បង់ស្មារតីឡានគោបានមកឯមកខាងបាទហើយគ្រោះថ្នាក់ចរាចរណ៍នេះនៅថ្ងៃទី1បាទបាទវេលាម៉ោង11ជាងខែតុលាណែខែតុលាថ្ងៃទី1ខែមករាហើយតាមកន្លែងកាត់តាមជំនឿរបស់បងប្អូនផងដែរកាត់ហេតុដែរតាមដល់ផ្លូវជាតិលេខ4ដែលស្ថិតនៅបាទខែតុលាកុម្ភៈថ្ងៃទី1 2បាទថ្ងៃទី1ខែ2 2023បាទវេលាម៉ោង11ជាងបាទជាងចូលជិត12ហើយបងប្អូនប្រិយមិត្តបាទហើយឡានជនជាតិចិននេះគាត់បើកពីលិចបាទគឺមកកើតទទួលនឹងម៉ូតូបាទចូលចាក់សាំងបាទมันបានមើលក៏បានបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យគ្រោះថ្នាក់ប្រុសទាំងពីរបាទប្រុសទាំងពីរអ្នកតែម្ដងបាទហើយការខូចខាននោះឡានបាទជនជាតិចិននេះគឺគាត់នេះផ្នែកខាងស្ដាំបាទផ្នែកខាងស្ដាំបាទគឺខូចខាតទាំងស្រុងបាទដែលមានពាក់ផ្លាលេខបាទ2AN 0299បាទភ្នំពេញបាទហើយមកដល់កន្លែងទីតាំងហ្នឹងក៏បានបុកជាមួយនឹងម៉ូតូសង់ត្រៀមបាទបណ្ដាលឲ្យបាទហើយបណ្ដាលឲ្យគ្រោះថ្នាក់ធ្ងន់តែម្ដងបងប្អូនប្រិមិត្តបាទឥឡូវយើងក្រឡេកទៅមើលចំណែកឯម៉ូតូបាទគឺនៅចំកណ្ដាលខ្នល់ទ្រូងខ្នល់តែម្ដងបាទហើយសូមបញ្ជាក់ទីតាំងនៅចំណុចកន្លែងកាត់ហេតុបន្តិចបាទគឺទីតាំងនៅចំណុចកន្លែងកាត់ហេតុនេះគឺស្ថិតនៅក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យជាប់នឹងផ្លូវរទេះភ្លើងបាទកាត់ទៅទាំងផ្លូវបណ្ដោយកាត់ទៅទាំងផ្លូវជាលេខ4នេះតែម្ដងបាទហើយមនុស្សតែបើកម៉ូតូតរិនសងមានចំនួន2នាក់បាទរបួសធ្ងន់ម្នាក់បានបញ្ជូនទៅមន្ទីរពេទ្យបាទប្រិមិត្តបាទហើយម៉ូតូបាទបាទគឺគាត់ចូលចាក់សាំងបាទបងប្អូនប្រិមិត្តបាទគាត់ចូលចាក់សាំងបាទហើយគាត់បើកទៅទាំងផ្លូវទទួលនឹងម៉ូតូទទួលនឹងឡានជនជាតិចិននោះបាទម៉ាស្តារិចនោះបាទក៏បានបុកយ៉ាងពេញទំហឹងបាទកូរ៉េចង្កូតបាទកូរ៉េចង្កូតបាទទៅខាងឥឡូវនេះគាត់ចតនៅទីតាំងនៅចំណុចកន្លែងកាត់ហេតុនោះបាទហើយការពុតទៅបុករះខ្លាំងមែនទែនរបស់បងប្រិមិត្តបាទតាំងពីផ្លូវរទេះភ្លើងមកបាទមកដល់នេះគឺឆ្ងាយមែនទែន
បាទហើយអូឡានលឿនលឿនណាបងប្អូនប្រិយមិត្តហើយឡានលឿនលឿនមែនតែនបាទឯចំណែកម្ចាស់ម៉ូតូបាទបញ្ជូនទៅមន្ទីរពេទ្យបាទមួយធ្ងន់មួយស្រាលបាទបញ្ជូនទៅមន្ទីរពេទ្យអស់ហើយបាទឯចំណែកឡានស្តារិចនោះគឺនៅអែបខាងឡើយទេគាត់ជាជនជាតិចិនខ្មែរជាអ្នកបើកបាទស្រវឹងបាទស្រវឹងដល់សូហើយតូទុនមែនតែនបងប្អូនប្រិយមិត្តបាទដោយមើលផ្លាកលេខពីចម្ងាយមិនច្បាស់ទៀតនេះគំទៅពាំងសាំងគំទៅពាំងសាំងនេះពាំងសាំងនេះគំទៅពាំងសាំងអត់ដឹងអញ្ចឹងបាទតាមនោះដល់ទៅនេះម្នាក់បាទហើយសូមបញ្ជាក់ទីតាំងចំណុចកន្លែងកាត់ហេតុមកតិចបងប្អូនប្រិយមិត្តបាទទីតាំងនៅចំណុចកន្លែងកាត់ហេតុនេះគឺបាទតាមបណ្ដោយផ្លូវជលី4ដែលស្ថិតនៅក្នុងភូមិបាទភូមិឧត្តមបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបងប្អូនប្រិយមិត្តបាទតែមកជាងដីម្នាក់ណាបាទហើយមកជាងដីខាងនោះគឺខាងកតុកខាងនេះគឺខាងពោធិ៍សែនជ័យបាទសង្កាត់ចំចៅទី3ខាងខណ្ឌពោធិ៍សែនជ័យបាទខាងកបូលតែមកជាងតែយើងមិនដឹងច្បាស់ទេប្រិយមិត្តនេះជាព័ត៌មានបាទយើងក៏មិនទាន់ដឹងច្បាស់ដែរហើយខាងលិចផ្លូវរទេះភ្លើងនោះគឺបាទខាងកបូលបាទហើយយើងមិនទាន់ជ្រាបច្បាស់ថាករណីនេះទឹកដីខាងណាឲ្យច្បាស់លាស់ទេនេះជាករណីបឋមទេបងប្អូនប្រិយមិត្តបាទបាទ1ពេ96 26បាទបាទសូមបញ្ជាក់1ពេ96 26បាទសូមបញ្ជាក់ទីតាំងសូមបញ្ជាក់ផ្លាកលេខមកទីបងប្អូនប្រិយមិត្តបាទគឺ1ពេ96និង26បាទកំពង់ឆ្នាំងបងប្អូនប្រិយមិត្តបាទនេះបាទឲ្យសង់សេរីទំនើបផងបងប្អូនប្រិយមិត្តបាទវានៅទីនឹងឡាយទេបាទហើយឡានលឿនលឿនណាស់ហើយតាមវិភាគដែលបុកនេះគឺគ្រឹកទៀតឆ្ងាយមែនតើបាទឆ្ងាយបាទគឺអូសឆ្ងាយមែនតើហើយឡានស្តារិចនោះគូបានរេបាទរេតមកខាងនៃផ្លូវអែបចូលខាងតែម្ដងហើយគាត់អត់មានតាណាទេអញ្ចឹងបងប្អូនប្រិយមិត្តបាទហើយយើងទៅបញ្ជាក់មើលឡានស្តារិចមកបន្តិចទៅបងប្អូនប្រិយមិត្តបាទនោះឡានស្តារិចនោះបាទ star rex ពណ៌សឡានជាជនជាតិចិនបាទឡានជនជាតិចិនផងនេះឡាន star rex ពណ៌សដែលមានពាក្យផ្លាកលេខ 2AN02 និង99បាទភ្នំពេញនេះឡាន star rex នេះពណ៌សនេះបាទឥឡូវនេះគាត់អត់មានទាន់តាណាទេគាត់នៅរកចំសមត្ថកិច្ចបាទមកដោះស្រាយទៅតាមវិធីសាស្ត្រច្បាប់បាទនេះគាត់បុកចំផ្នែកខាងស្ដាំបាទចកូននៃខាងស្ដាំថាបងប្អូនប្រិមិត្តបាទបាទហើយធ្ងន់ដែរអត់ធ្ងន់ទេបងឯងទេនេះ
ណាយើងគាត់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 មិនច្រើនហ្នឹងហ្នឹងតែច្រើនយើងត្រូវឆ្លងក្នុងផ្ទះវិញណាអូអញ្ចឹងក៏ឆ្លងវាពីក្នុងមកដើម្បីឆ្លងទៅផ្ទះវិញបាទទៅដល់ហើយបងឆ្លងបងឆ្លងបងឆ្លងតែចាំបងទៅនេះអូបាទហើយបងតាមឲ្យបាទជាឲ្យតែគាត់ទៅបាទជាទៅពីការដាក់ភ្លើងភ្លើងណែនៅដូរមួយពីការតបវាជាបាទបាទហើយបាទនិយាយដៃឡានកាឡេណាប្រិមិត្តបាទហើយជាមួយនឹងអាគុសំត្រីបាទហើយជនរងការខូចខាតបាទហាកាបាទចំណែករថយន្តនេះរងការខូចខាតបាទចំណែកខាងផ្នែកខាងស្ដាំបាទនៅជាគៀងបាទឯម្ចាស់ជនរងគ្រោះបាទម៉ូតូទ្រៀនសងនោះបាទបញ្ជូនទៅមន្ទីរពេទ្យទៅហើយបាទបងប្អូនប្រិមិត្តបាទឯចំណែកឯជនរងគ្រោះម្នាក់ទៀតឯជិះម៉ូតូជាមួយនោះបាទក៏តូតុនខ្លះដែរបាទតូតុនបាទតូតុនមែនតើបាទម្នាក់រៀងតូតុនតូតុនមែនតើបាទហើយចំណុចកន្លែងកើតហេតុសូមបញ្ជាក់ឡើងវិញបន្តិចបងប្អូនប្រិមិត្តបាទគឺអត់ថត់តាមបណ្ដោយផ្លូវជលិ4នៅក្នុងបាទភូមិអូដឹមបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យហើយគាត់ជាជនជាតិចិនគឺគាត់នៅរងចាំដោះស្រាយនៅទីនឹងតែម្ដងគាត់អត់មានទាន់បើកតណាឬក៏តណាឡើយទេបាទក៏រងចាំបាទហើយអញ្ចឹងអត់ទាន់ឃើញមានសមត្ថកិច្ចគាត់មកដោះស្រាយឬក៏មើលអង្គហេតុនៅទីតាំងចំណុចកន្លែងនេះឡើយទេណាបងប្អូនប្រិមិត្តបាទបាទគាត់ល្អដែរបាទគាត់នៅចាំដោះស្រាយបាទគាត់នៅចាំដោះស្រាយហ្នឹងគាត់ល្អគាត់មានតណាទេបាទហើយចឹងអរគុណបងប្អូនប្រិមិត្តបាទហើយខ្ញុំសូមបញ្ចប់នៅការឡាយតែត្រឹមនេះបាទរកកំហុសឆ្គងការលើឡើងសូមកាន់ថៃអសីស្រ័យឲ្យខ្ញុំបាទផងហើយខ្ញុំបាទចន្ទថនសូមរំលងកាយគ្រប់លាតែត្រឹមប៉ុណ្ណេះសូមអរគុណ